បាទទស្សនាវីដេអូគេមពោះទាំងអស់គ្នាបាទចាប់ដើមស្ដាំជួយស្ដាំមកពីណាពីណីមករត់ចូលទៅនៅរូបអង្គទីចូលក្រោយយើងនេះធំណាស់បាទប៉ះពាល់វាសោះញ៉ាំមិនហើយចាំតែញ៉ាំហើយញ៉ាំ
Okay.